ជួបភ្លៀងមូសុងបន្តធ្លាក់ក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកតាមខេត្តផ្សេងៗនៅក្នុងប្រទេសហ្វីលីពីននិងបណ្ដាលមកពីឲ្យកើតមាននៅទឹកចំនួនធ្ងន់ធ្ងរភ្លៀងភ្លៀងរួមទាំងបំណាក់ដីផងនោះបានសម្លាប់មនុស្សប្រាំបីនាក់កាលពីម្សិលមិញ សេចក្តីរាយការណ៍បានដឹងថានៅក្នុងពេលភ្លៀងធ្លាក់រយៈពេល3ថ្ងៃជាប់គ្នាបានបង្កការប៉ះពាល់ដល់មនុស្សចំនួន133,000នាក់នៅតំបន់លើកោះសំខាន់លូសុងដែលក្នុងពេលនោះក្នុងចំណោមពួកគេបានរត់ទៅជ្រកកោនតាមទីជំរកដែលរដ្ឋាភិបាលបានបង្កើតឡើងការជន់លិចនៃទឹកជំនន់ក៏បានប៉ះពាល់ដល់ទីក្រុងជាច្រើននៅក្នុងខេត្តប៉ាំប៉ាន់ហ្កាស្ថិតនៅចម្ងាយ80គីឡូម៉ែត្រនៃទីក្រុងម៉ានីលចំណែកការធ្វើចរាចរណ៍ក៏ មិនមានដំណើរការខណៈទឹកលិចផ្លូវអស់ហើយនោះកាលពីម្សិលមិញផងដែរលោកបេនគីនីកូបាទបេនីណូអាគីណូប្រធានាធិបតីប្រទេសហ្វីលីពីនក៏បានអញ្ជើញសួរសុខទុក្ខក្រុមជនរងគ្រោះនៅតាមមណ្ឌលតង់ស្នាក់នៅបណ្ដោះអាសន្នរួមទាំងការចែកចាយជំនួយផងដែរ